ตัสสะภะคะวะโตอะระหะตังมะสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะตังสัมมาสัมพุทธัสสะចឹងថ្ងៃនឹងយើងថ្ងៃដំបូងជាថ្ងៃដែលយើងចាប់ផ្ដើមរៀនកពីកច្ចាយណៈអញ្ញញោមត្រូវដឹងថានៅក្នុងពុទ្ធសាសនាយើងនេះដើម្បីអាចឲ្យយើងឈានចូលទៅរៀនបត្រៃវិដ័កបានយ៉ាងត្រឹមត្រូវអាចចូលទៅមើលពុទ្ធិកានិងអត្តកថាដីកាដោយមិនមានតេតើសនោះត្រូវអាស្រ័យគម្ពីរចម្បងធំមួយក្នុងចំណោមគម្ពីរ4គម្ពីរចំណងគម្ពីរចម្បងគឺមានគម្ពីរដែលជាមូលដ្ឋានគ្រឹះយើងត្រូវរៀនទី1គឺគម្ពីរវេយ្យាករណ៍គម្ពីរវេយ្យាករណ៍មានន័យថាម៉េចគម្ពីរដែលប្រាប់ពីវិធីពោលពីវិធីនិយាយស្ដីគេហៅថាគម្ពីរវេយ្យាករណ៍ដែលភាសាបាលីហៅវេយ្យាករណៈឬព្យាករណៈយះអញ្ចឹងនៅក្នុងចំណោមគម្ពីរព្យាករណៈឬក៏ហៅថាគម្ពីរសត្តសាសសត្យសាសសាសដែលពាក់ព័ន្ធនឹងរឿងសំឡេងនឹងនៅក្នុងវណ្ណកម្មភាសាបាលីឬក៏ហៅភាសាមគ្គធៈហ្នឹងមានគម្ពីរធំធំដែលជាគម្ពីរដែលជាមានរូបមន្តរបស់ខ្លួនឯងបង្កើតរូបមន្តរបស់ខ្លួនឯងនឹងមាន4គម្ពីរធំធំទី1ហៅថាគម្ពីរកច្ចាយណៈដែលមានអាយុកាលចាស់ជាងគេណាពីកច្ចាយណៈបន្ទាប់មកមានគម្ពីរមោគ្គលានៈបន្ទាប់មកទៀតមានគម្ពីរសត្យនិតិបន្ទាប់មកទៀតមានគម្ពីរសត្យសង្ឃៈអញ្ចឹងពីគម្ពីរខាងដើមគឺកច្ចាយណៈនិងមោគ្គលានៈគឺជាគម្ពីរដែលកើតឡើងនៅប្រទេសស្រីលង្កាតើនេះយល់អញ្ចឹងយើងត្រូវដឹងប្រវត្តិខ្លះៗមុននឹងយើងចូលសិក្សាគម្ពីរទាំងនោះបាទដែលរចនាឡើងដោយព្រះកច្ចាយណៈថែទី1គឺគម្ពីរកច្ចាយណៈមែនតើទៅខ្ញុំទៅសេនៅក្នុងអរម្មបកថាគ្រប់តែសភៅនេះណាមិនថាសភៅវេយ្យាករណ៍បាលីមិនថាសភៅអីគេសភៅអភិធម្មទេខ្ញុំបានទៅសេរៀបរាប់ពីចំណុចនៃការរៀនបរិយត្តិដ៏ត្រឹមត្រូវនោះຕົកនៅក្នុងគម្ពីរនឹងទាំងអស់អរម្មបកថារបស់ខ្ញុំមានទាំងអស់ហ្នឹងតែគាត់យើងមិនដែលទៅអាននឹងវិធីដែលរៀនដល់ត្រឹមត្រូវទើបយើងអាចរៀនពុទ្ធិកាទៅមិនមានការតាក់ទើសមិនមានការឆ្ងល់ច្រើនយល់ណាស្រីយកសភើមកបាល់ខ្ញុំហ្នឹងចៃណាអញ្ចឹងនៅក្នុងសភើនៅក្នុងកាពី
្នុងចំណងកាពីទាំង4ហ្នឹងដែលពាក់ព័ន្ធនឹងវណ្ណកម្មបាលីហ្នឹងមានកាពីធំធំក្នុងពុទ្ធសាសនាយើងហ្នឹងដែលទទួលស្គាល់មានកាពីកច្ឆាយណៈមោគលានៈសត្តនិតិសត្យនិតិណារឿងកាពីសត្យសង្ខៈហើយសត្យសង្ខៈទៅមានការបោះពុំប្រហែលជាក្នុងឆ្នាំហ្នឹងក្នុងឆ្នាំមុនហ្នឹងមិនដែលមានការបោះពុំទេដោយសារសភើឯកសារហ្នឹងសរសេរក្នុងសារហើយខ្ញុំមានកាពីនឹងកម្រាស់នេះខ្ញុំយកមក4ក្បាលហើយកាពីនឹងមិនមែនជាកាពីគេយកមករៀននេះជាកាពីលក្ខណៈស្រាវជ្រាវសតិនិតិក៏មិនមែនជាកាពីដែលគេយកមកទន្ទិញរៀនដែរដោយសារសូត្រវាច្រើនពេកជាកាពីដែលគេសិក្សាស្រាវជ្រាវគេរៀនដោយច្រើនគឺរៀនកាពីកច្ឆាយណៈនិងកាពីមោគលានៈក្នុងសម័យមុនចឹងកពី2ហ្នឹងកើតនៅប្រទេសស្រីលង្កាចំណែកឯកពី2ទៀតកើតនៅភូមាកពីសត្តនិតិក្តីកពីសត្តសង្ហក្តីកពីសត្តនិតិជាកពីមួយដែលសរសេរបានទូលាយមាន3ភាគហៅ33ក្បាលមានសត្តមាលាបត្យមាលានិងធាតុមាលាយល់ទេអីពីសត្តនិតិទៅពីទាំងអស់ហ្នឹងក៏ក្នុងវិទ្យាសាស្ត្រពុទ្ធកសច្ចៈបុត្រយើងក៏ត្រូវតែធ្វើដែរយល់ច្រើនណាស់ដើម្បីជាការសិក្សាស្រាវជ្រាវទៅថ្ងៃមុខសម្រាប់កុលបុត្រដែលប្រាថ្នាចេះយល់ដឹងពាក់ព័ន្ធនឹងកពីវេយ្យាករហ្នឹងដើម្បីជាយានចូលទៅរៀនបត្រៃវិដកបានយ៉ាងស្រួលអូខេអញ្ចឹងកពី4ហ្នឹងគេឲ្យឈ្មោះថានៅក្នុងប្រទេសភូមាគេហៅថាកពីធំគេហៅសិក្សាកពីធំផ្នែកភាសាបាលីគេប្រើពាក្យបច្ចេកទេសគេថាតដាជីតដាហ្នឹងមកពាក្យសត្យសំឡេងណាកពីពាក់ព័ន្ធនឹងសំឡេងជីនឹងធំតដាជីហើយដល់ពេលយើងមានការយល់ច្រឡំយើងច្រឡំថាការរៀនកពីលោកគ្រូសេកនាងកពីបោះថៃអីផ្សេងផ្សេងដែលរៀនដោយតសេញៀងដែរហ្នឹងនៅប្រទេសថៃហ្នឹងគេហៅថារៀនវេយ្យាករតូចអញ្ចឹងគេប្រើពាក្យថារៀនវេយ្យាករធំនិងវេយ្យាករតូចតែធៀបពិតមិនមែនទេអាពាក្យរៀនបោះតាមលោកគ្រូសេញៀងឬក៏អីហ្នឹងមិនមែនឈ្មោះថាវេយ្យាករតូចទេតែយើងយល់ច្រឡំខ្លួនឯងដូចជាពាក្យហីនិយាននិងថេរវាទអញ្ចឹងធៀបពិតកពីវេយ្យាករតូចគេមានជាង200ក្បាលកពីវេយ្យាករតូចមានន័យថាជាកដែលគេហៅភាសាភូមិហៅថាសត្យង៉ែសត្យង៉ែហ្នឹងគឺសំដៅទៅលើគម្ពីរវេយ្យាករទាំងឡាយណាដែលលោករួមរមអធិប្បាយទៅសេដោយគាថាសត្យក៏ហៅថាគម្ពីរវេយ្យាករតូចយល់នៅដើម្បីងាយក្នុងការត្រួតត្រងដោយគម្ពីរភេទចិន្តាគម្ពីរមែនទេគម្ពីរភេទចិន្តាគម្ពីរកច្ឆាយណៈសារៈកម្ពីទាំងអស់ហ្នឹងគឺហៅថាកម្ពីវេយ្យាករតូចខន្ធាភរណៈណាអញ្ចឹងបានថាខ្ញុំប្រាប់ញោមថាខ្ញុំមិនមែនរៀនបរិយ័តដូចញោមថាទៅរៀនបាលីដូចញោមទេញោមយល់ច្រឡំកន្លែងអស់ហ្នឹងថាលោកទៅភូមិហ្នឹងស្មានតែទៅរៀនបាលីដូចយើងរៀននេះយើងច្រឡំអាហ្នឹងធំដែលដោះស្រាយទឹកធិខ្មែរយើងអត់ចេញយល់ទេជាប់ថាត្រឹមវេយ្យាករបាលីហ្នឹងអស់ហើយមានត្រឹមលោកគ្រូសេងនាងលោកគ្រូអ៊ឹមស៊ូលោកគ្រូអីផ្សេងផ្សេងប្រាក់ខុនអីហ្នឹងមែនទេយល់ទេមិនមែនជារបស់ដើមទេទាំងអស់ហ្នឹងគឺជាសិភើឯកសារដែលគេគាត់សង្ខេបមកដូចខ្ញុំធ្វើសិភើសង្ខេបខែបណ្ដាអកូនសិស្សរៀនជាគូលទេ
តែរបស់ដើមគេមិនហ្នឹងទេយល់នៅឲ្យយើងយល់កន្លែងហ្នឹងហើយតែយើងរៀនបរិយ័តណាបានត្រឹមត្រូវបើយើងទៅរៀនចាប់ដើមឡើងខុសក្បាលទីហ្នឹងយើងបំបត្តិអាហ្នឹងចោលអស់ហើយយល់យើងចប់ត្រឹមថ្នាក់មតីហ្នឹងចប់រៀនណាចាយតោះនៅហើយអ្នកខ្លះគ្រូធម៌ភាគច្រើនអត់បានស្គាល់អស់នេះទេយល់ទេអត់ស្គាល់សោះហ្មងលើកលែងតែអ្នកបានទៅរៀនហើយបើអ្នកបានទៅរៀនរបៀបអញ្ចឹងគឺមិនចង់ចេញមកវិញធ្វើគ្រូធម៌ផ្សាយធម៌ទេយល់ព្រោះដឹងថាការរៀនបែបអញ្ចេះនិងការមកផ្សាយធម៌ឲ្យយាយស្ដាប់ខុសគ្នាដាច់គ្មានអារម្មណ៍ទេខ្ញុំមិនគ្មានអារម្មណ៍ដែរពីដើមដែរខ្ញុំមិនបរៀនយាយនេះសោះខ្ញុំអត់អារម្មណ៍ពូដឹងថាបរៀននិយាយទៅវាពិបាកពិតជាពិបាកមែនព្រោះថាគាត់អត់មានពេលទី1ហើយនៅពេលដែលមកបរៀនអញ្ចឹងគាត់វ័យចំណាស់ហើយពូរឿងអស់នេះជារឿងរបស់ត្រូវការត្រួតត្រងចាំជាមេសោតជារូបមន្តខ្ញុំភ្ញាក់ខ្លួនឯងនៅពេលដែលខ្ញុំទៅរៀននៅភូមិហ្នឹងឆ្នាំ2000គាត់ភ្ញាក់ព្រឹតស្មានថាអស់ត្រឹមត្រកខ្មែររៀនឌីប្លូមបល័យបាក់ដុបបល័យអីចឹងយល់ច្រឡំបានតែខ្លាំងទៅដល់មិនបានស្មើនឹងកូននេនគេគេសួរតាគេថាមួយក៏ឆ្លើយមិនរួចផងដល់ស្អីដល់ស្អីយើងមិនបានរៀនបរិយ័តពិតប្រកបហើយយើងច្រឡំថារៀនផ្លូវលោកហ្នឹងបរិយ័តយល់ណាយើងទៅប្រែពាក្យបរិយ័តប្រែថាការរៀនដល់ជុំវិញរៀនអីក៏បរិយ័តដែរមិនមែនទេពាក្យបរិយ័តនេះគឺសំដៅទៅលើពុទ្ធវចនៈដែលជាព្រះបាលីឬហៅបិដកហ្នឹងអត្ថាដីកាដែលយើងរៀនបានគេហៅថាបរិយ័តរៀនផ្លូវដើម្បីរួចផុតចាកទុកពុទ្ធបរិយ័តទេសាសនាមានតែនៅក្នុងពុទ្ធសាសនាយើងទេអត់មានតាមវិជ្ជាផ្លូវលោកនោះទេយល់ទេយើងច្រឡំហើយសួរថាកម្មវិធីមានមិនខ្ញុំនិយាយតែខ្សែវិកលនៅនឹងមានថែមទៀតបន្ទាប់ពីរៀន4ហ្នឹងតែសួរថាតើរៀន4ហ្នឹងរៀនត្រឹមកពីដើមកចាយណាហ្នឹងមែនទេអត់ទេនេះមួយទៀតបូកនេះមួយទៀតបតិរូបសទ្ធិយល់ទេដែលជាដីកាអធិប្បាយទៅលើកពីកចាយណាយល់ទេហើយសួរថាចប់ប៉ុណ្្នឹងឬមានទៀតកពីដែលជាដីកាដំបូងគេហៅនយាសៈឬហៅមុខៈមដ្ឋតិបនីគេទៅមើលកពីអស់នឹងមកអាចារ្យសាធិការដែលសេខំបញ្យលគឺដកពីកពីទាំងអស់ហ្នឹងមកបញ្យលយើងឲ្យយល់សួរថាអស់ប៉ុណ្្នឹងនៅទៀតកចាយណៈសង្វណ្ណកចាយណៈវណ្ណនីកចាយណៈសុតនិទេសគាត់ណអធិប្បាយកពីតាជាបរិវារហ្នឹងអធិប្បាយកពីកចាយណៈសូត្រនេះដល់ច្រើនទៀតយល់ទេកចាយណៈវិពោធកហើយយើងមិនដែរស្គាល់ឈ្មោះផងណាទៅដឹងអីគេយល់ទេចាំមកខ្ញុំភ្ញាក់ខ្លួនហើយដែលភ្ញាក់ខ្លួនហ្នឹងហើយដែលខ្ញុំអត់បានសញ្ញាបត្រអីគេដោយសារគិតចង់ជួយខ្មែរខ្លាំងពេកនឹកឃើញរបស់ល្អណាចង់មកវាឆាប់បើខ្ញុំនៅទ្រាំដោយលោកឥឡូវលោកខ្មែរយើងចប់ធម្មចរិយមួយអង្គគួរត្រេកអរមួយលោកដែរចប់អលង្ការៈហើយធម្មចរិយទេលោកទៅដូចជា13 14ឆ្នាំហើយខ្ញុំមិននៅត្រឹមតែ10ឆ្នាំក៏ខ្ញុំចប់ដែរយ៉ាងច្រើនណាស់10ឆ្នាំអស់ហើយខ្ញុំរៀនប្រឡងពួកកាលនោះវ័យយើងក្មេងយើងចាប់បានណាហើយលោកមានគ្រឹះពីនេះផងខ្ញុំអត់គ្រឹះទេអត់មានគ្រឹះសត្វមកលោកមានគ្រឹះតែញ៉ាកចាយពួកខ្ញុំមកហើយណាតិតលីហើយគាត់ជួយបរៀនលោកឲ្យ
បន្តិញអាកាចាយណៈនឹងផងទិញអាដេងប៉ារិមកផងទិញស្អីគុណសម្បត្តិគាត់ធំកន្លែងហ្នឹងគាត់នាំលោកឲ្យទៅរៀននៅភូមិបានលោកបានចេះដឹងច្រើនហ្នឹងដោយសារគុណសម្បត្តិគាត់មិនមែនគុណសម្បត្តិសោមនៈទេខ្ញុំគាត់បានមកផ្សព្វផ្សាយមុនគេទេតែអ្នកដែលបញ្ជូនទៅពិតប្រាកដគឺគាត់អញ្ចឹងបានថាពេលខ្លះយើងមើលតែទោះប៉ុន្តែគាត់មានគុណសម្បត្តិរបស់គេដែរអញ្ចឹងដែលទៅរៀនទាំងអស់ទាំងព្រះអង្គលោកម្ចាស់ផលនរិនស្អីស្អីហ្នឹងគឺចំហាយចេញពីខ្ញុំពីតលីហើយនឹងដែលខំទៅរៀននៅស្រុកដងមកហើយយកមកផ្សព្វផ្សាយតែផ្សព្វផ្សាយតែបងមានណាគេចោទថាឯងនាំលទ្ធិកុម្មុយនីសពីភូមិអញ្ចឹងឯងខ្ញុំដែលសារអត់យល់នឹងឯងហើយគ្នាទៅរៀនតែព្រះត្រៃបិដកអត្ថាដីកានិងកពីពុទ្ធវចនៈសុទ្ធអត់បានរៀនអីផ្សេងក្រៅពីរឿងនឹងទេរៀនតែវិធីលះកលេសនិយាយស្រួលស្រាប់អត់បានទៅរៀនល្បិចដើម្បីមកប្រកាន់កលេសថែមទេហ្នឹងដល់ពេលមកវិញចំណេះដឹងខ្ញុំដូចព្រះអង្គនរិនរងហើយពួករៀនខ្សែដូចគ្នាអញ្ចឹងពេលមកដល់ស្រុកខ្មែរវិញគេមានគ្រូអភិធម្មស្រាប់ហើយគឺអ្នកគ្រូទាំងពីរអញ្ចឹងខ្ញុំមានបានរៀនអភិរិយអភិធម្មណាអញ្ចឹងគេឲ្យខ្ញុំបរៀនកាយណាហើយគេក៏គិតថាខ្ញុំនឹងចេះតែបល័យនឹងឯងក៏ល្បីថាខ្ញុំចេះបល័យដោយសារអីដោយសារតែខ្ញុំទៅសេអារម្មណ៍បកថាស្អីស្អីបល័យទាំងអស់អញ្ចឹងលោកលោកចាប់អារម្មណ៍ថាខ្ញុំនឹងចេះបល័យពួកយើងនៅមាន concept ខ្មែរមួយថាអ្នកចេះបល័យគឺចេះបល័យយល់ទេដល់អញ្ចឹងគេសម្គាល់ថាចេះបល័យគេអាចដឹងថាយើងរៀនទាំងវិន័យទាំងបសោតទាំងអភិធម្មទេហើយយើងមិនដែរទៅបើករៀនអភិធម្មបានម្ដងណាអត់ផងមានតែបរៀនលោកលោកគ្នាឯងហ្នឹងបានប្តីស្អីម្នាក់នេះអឺឈ្មោះគូវ៉ាន់ថនហ្នឹងបានថោនឹងបានគ្រឹះពីខ្ញុំនឹងឯងរៀន9ចប់9បរិឆេទជាបល័យសុទ្ធហើយខ្ញុំច្រើនកូនសិស្សខ្ញុំគាត់ឆ្លាតជាងគេលោកម្ចាស់យន់អេហោហែហ្នឹងសិទ្ធិកូនសិស្សខ្ញុំព្រះអង្គទូចនាំរងព្រះអង្គស្អីស្វាយចំណាប់នៅវត្តវត្តមានរងហ្នឹងសិទ្ធិកូនសិស្សខ្ញុំទាំងអស់ហ្នឹងយល់ទេចាស់ណេម្ចាស់អីនេះលោកធ្លាប់រៀនបានតិចតួចមិនតិចទេលោកចូលទៅឃើញខ្ញុំបរៀននៅក្នុងទៅលោកក៏ទៅអញ្ចឹងសិទ្ធិអតីតកូនសិស្សខ្ញុំទាំងអស់កូនសិស្សខ្ញុំខ្លាចជាគ្រូតាអស់ហ្នឹងខ្ញុំឡើងតាទូតអស់ហ្នឹងមកឈប់បរៀនហើយយល់ទេមកឈប់បរៀនមែនហើយដល់មនុស្សអត់ដឹងដល់អត់ដឹងការពិតចឹងទៅក៏យល់ថាការរៀននៅភូមិមានហ្នឹងប្រហែលជារៀនដូចខ្មែរអីចឹងអត់ទេគ្រប់គ្នាមកមេឃប្រព័ន្ធការសិក្សាមិនអាចយកមកធៀបថាបានបរិញ្ញាបត្របាននេះបាននោះដូចគេបានទេរឿងពីរផ្សេងនេះដាច់ទៅមកហើយតិចច្រឡំប្រយោគ9ស្រុកថៃទៅរៀន basic របស់ភូមិមានណាអាចប់ថ្នាក់កពូលរបស់ភូមិមានហ្នឹងទៅរបស់ថៃហ្នឹងទៅដល់រៀន basic មកព្រោះប្រយោគ9រៀនអភិធម្មសង្ឃៈហើយមិនមែនរៀនចេះអង្គធម៌រៀនចេះតែប្រែពាក្យហើយទៅដល់ភូមិមានណាអាហ្នឹងថ្នាក់ដំបូងផុតថ្នាក់ដំបូងផុតកពីវេយ្យាករមិញខ្ញុំនិយាយមិញហើយក្នុងកពីវេយ្យាករហ្នឹងមានអាកពីមួយទៀតដែលជាភាសាសម្រាយសុទ្ធកាហៅគម្ពីរបត្យវិចាសុត្តវិចានេះពីរនេះមានខ្មែរយើងប្រែពីថៃមកដែរពីរហ្នឹងនេះនេះអញ្ចឹងអានឹងទាំងអស់យល់ទេនឹងគាត់នឹងខ្សែវេយ្យាករខ្ញុំលើកឡើងអានឹងខ្សែវេយ្យាករនៅសល់ខ្សែវេយ្យាករទៀតសល់ខ្សែវេយ្យាករដូចជាគម្ពីរឆាន់តែងកំណាប្រល័យយល់ទេ
កំពីអីគេគេហៅវុតតោតយៈកាលខ្ញុំមកមុខវាំងគេរោរឿងខ្ញុំចង់ងប់ខ្ញុំថាកំពីមិនមែនវុតតោតៃទេគេស្គាល់វុតតោតៃមួយគេថាគ្នាពីណាផ្សេងអើបើឯងដែរតរៀនសូត្រអីប្រហែលស្គាល់មានវុតតោតយៈមញ្ញរីមានអីមកកូកំពីពាក់ព័ន្ធនឹងការតែងឆានហ្នឹងបើថាអាស្រ័យកំពីសំស្ក្រិតមកមកកូអោមានកំពីទៀតសុភោធាលង្ការៈនឹងខ្សែវេយ្យាករណ៍ដែរកពុធាលង្ការៈនិយាយអំពីការពូលនិយាយស្ដីដល់ត្រឹមត្រូវណាសតគាថាសតនោះយកមករៀនក្នុងកម្មវិធីសក្យបត់យើងត្រូវតែរៀនទាំងអស់នៅពេលដែលចូលរៀនកម្មវិធីតាមនេះហ្នឹងយើងត្រូវតែរៀននឹងទាំងអស់តែឲ្យបានគ្រឹះអភិធម្មយល់សភាវៈអីខ្លះបានបកមករៀនបល័យហ្នឹងកំហុកអើមានកពីទៀតកំពីវចនានុក្រមភាសាបល័យមួយក្បាលតាមប្រសិទ្ធិហ្នឹងខ្ញុំធ្វើឲ្យដែរតែខ្ញុំអត់ទាន់បានបញ្ចេញនេះចាំមើលថ្ងៃណាព្រីនចេញមកពីនេះ1000គាថាជាងបល័យត្រូវត្រូវត្រង់ចាំទុកហ្មងបានចេះបល័យនឹងគ្រឹះអញ្ចឹងប៉ុន្មានហ្នឹងមិញគាត់នឹងខ្សែពាក់ព័ន្ធវេយ្យាករណ៍ប៉ុន្មានហ្នឹងបាទមានកាពីកចាយណានៅក្នុងមានដីការរបស់កចាយណាមានកាពីបតវិចាសតវិចាអីចឹងទៅអពីទៀតសុភកពីអឆាន់កពីសុភោធាលង្ការៈកពីអីគេអភិធិអភិធានគេហៅវចនានុក្រមតែនៅព្រះមុខក្លៀនដែរអ្នកសរសេរមុខកពីមុខក្លៀនហ្នឹងលោកអ្នករៀបរៀងនេះហើយកពីឆាន់ហ្នឹងកែងដោយព្រះសង្ឃរគិតៈតើណាអញ្ចឹងប្រវត្តិសិក្សាកពីពុទ្ធសាសនាត្រូវដឹងរឿងច្រើនណាស់ដែលយើងអត់ដែលដឹងណាបន្តមកទៀតក្រោយពីរៀនកពីអស់នឹងជាគ្រឹះហើយកពីអភិធម្មសង្ឃៈកិច្ចអត់បានទេកពីអភិធម្មសង្ឃៈតាំងពីដើមទីហ្មងអភិធម្មសង្ឃៈ9បរិឆេទបូកនឹងដែលញាតញោមកំពុងរៀនយមកបដ្ឋានធាតុកថាស្អីស្អីតិកមេតិកាហ្នឹងគេរៀនតាំងពីដើមទីណាដល់ថ្នាក់ទី3ទី4ហ្នឹងបានរៀនទី3រៀនយមកទី4រៀនអីគេមហាបដ្ឋានយល់ទេអានឹងគាន់តែជាគ្រឹះដើម្បីទៅរៀនបីដកឡើយទេណាគេហៅថ្នាក់អ្នកសិក្សាថ្នាក់កូនសិស្សថ្នាក់កូនសិស្សគេហ្នឹងអានឹងកម្មវិធីរបស់រដ្ឋថ្នាក់កូនសិស្សត្រូវរៀនកពីអស់ហ្នឹងទាំងអស់ញោមគិតមើលតិចទេហើយវិភាវនីវិភាវនីដីកាទាំងមូលអភិធម្មសង្ឃៈហើយភិក្ខុបាឌីម៉ោកភិក្ខុណីបាឌីម៉ោកបូកនឹងកង្ខាវិតរណីអត្តកថានឹងជាគ្រឹះមូលដ្ឋានគ្រឹះដើម្បីទៅរៀនបៃដកចប់ឲ្យអស់ហ្នឹងហើយបានមានសិទ្ធរៀនបៃដកយល់ទេហើយនៅពេលរៀនបៃដកហ្នឹងគេរៀនកពីផ្សេងផ្សេងដើម្បីទៅវិនិច្ឆ័យបៃដកអត្តកថាវិនិច្ឆ័យអត្តកថាគេរៀនពីអភុគៈអីផ្សេងផ្សេងដើម្បីឲ្យដឹងណាមានរឿងវិធីរៀនច្រើនណាស់មិនមែនរៀនដូចយើងស្មានទេយើងរាល់ថ្ងៃចាប់ឆាយចាំបងតោះណាចឹងសភៅដែលយើងតទៅនេះដែលយើងត្រូវបោះពុំជាចាំបាច់ហ្នឹងគឺពីនេះបោះពុំមែនតែនយាយនេះប្រមូលលុយហើយយាយម៉ាប់នេះកពីផ្ទះរូបវិស័យនេះក៏ខ្ញុំត្រូវតែធ្វើហើយធ្វើភាសាដីកាដែរ
អាចារ្យភាសាដីកាប្រែទាំងអស់ណាប្រែពយលទាំងអស់ណាកចាយណៈក៏លោកប្រែអាសនេះបតិរិទ្ធិក៏លោកប្រែពីវិន័យក៏លោកប្រែអភិធម្មក៏ប្រែប្រែឡើងអញ្ចឹងបាន80កោអស់ជាងហើយសិតតែមានការពយលរបៀបដែលយើងដូចនៅក្នុងកាពីអភិធម្មសង្ឃភាសាដីកាយើងអញ្ចឹងពយលលំអិតមកយល់ទេអញ្ចឹងបានរៀនតលអញ្ចឹងបានយើងអាចរៀនចេះតើណាហើយបើយើងនិយាយប្រវត្តិលំអិតកាពីមួយមួយទៀតវាមានការឆ្លងកាត់សម័យកាលអញ្ចឹងហើយបានពេលខ្លះប្រសោតខ្លះសោតខ្លះហ្នឹងគឺឃើញតែងមកសម័យក្រោយក្រោយថែមអីចឹងទៅណាដោយសារវាពាក់ព័ន្ធឆ្លងកាត់សម័យកាលអញ្ចឹងថ្ងៃនេះយើងចង់បានស្ថាប័នសក្ជៈវត្តយើងហ្នឹងរៀនរបៀបហ្នឹងមិនរៀនរបៀបដែលគ្រាន់តែចង់បានសញ្ញាបត្របរិញ្ញាបត្រឬក៏អនុបណ្ឌិតហើយបកានកលេសទេអត់ទេគឺរៀនដើម្បីឲ្យត្រឹមត្រូវរកផ្លូវលះកេលេសតោះណាចឹងបានបងចន្ទធីឯងចេះផ្ញើរូបលោកដុកទ័រនេះដុកទ័រនោះនិយាយមិនត្រូវមកខ្ញុំទេកុំផ្ញើឲ្យខ្ញុំឃើញព្រោះខ្ញុំអត់សប្បាយចិត្តជាមួយរឿងដែលបានដុកទ័រនេះដុកទ័រនោះដែលវាជាផ្លូវលោកខ្ញុំអត់ចំណូលចិត្តទេយល់ទេមិនមែនតែស្អប់អីគេគ្រាន់តែយើងអត់ចំណូលចិត្តនឹងអ្នកបួសណាដែលរៀនតែផ្លូវលោកដោយអត់សិក្សាផ្លូវធម៌គឺយើងអត់ត្រូវការទេយើងត្រូវការតែផ្លូវធម៌ពួកយើងកើតជាកូនប្រពុតឆ្លៀកពាក់ស្បង់ជាកូនប្រពុតហើយយើងត្រូវតែរៀនធម៌ព្រះអង្គយើងមិនហែនយកអាស្រ័យកើតជាកូនប្រពុតហើយយកធម៌ព្រះអង្គនឹងទៅរៀនវិជ្ជាផ្លូវលោកទៅរៀនចេះរៀនចោះអត់បានទេមិនសមគួរដល់ភាពជាអ្នកបួសទេយល់ទេចាំមកខ្ញុំធ្លាប់ដើរខុសសួរថាខ្ញុំធ្លាប់ដើរខុសទេថាដើរខុសហើយបាទខ្ញុំដឹងរឿងហ្នឹងចាំមកខ្ញុំព្យាយាមនិយាយដើម្បីឲ្យញាតិញោមឬក៏អ្នកបួសអង្គខ្លះលោកដែលមានឧបនិស្ស័យលោកស្ដាប់ឮទៅលោកអាចញាក់ដូចខ្ញុំខ្ញុំញាក់ដោយសារគេថាដែរគេថាផងគេខោកក្បាលផងកញ្ញោផងអីផងទៅតាត់ផងអីផងបានតាត់ដោយសម្ដីណាតាត់ដោយសម្ដីខោកដោយសម្ដីទេអញ្ចឹងបានភ្ញាក់រលឹកហ្នឹងយល់ទេហើយយើងនៅតែយល់ច្រឡំរងហើយនៅតែយល់ច្រឡំថាវិធីរៀនបែបយើងតាមអីហ្នឹងគឺជាវិធីដ៏ល្អបំផុតហើយមិនមែនទេខ្ញុំហ៊ាននិយាយថាមិនមែនព្រោះអាចចូលដល់ការវិនិច្ឆ័យអត្ថាធិការអត់អាចទៅសេដីការខ្លួនឯងកើតទេដរាបណាមិនរៀនតាមស្ទាយបែបកម្មវិធីរបស់ភូមិមាដែលបានរៀបចំហ្នឹងដែលជាស្ទាយបុរាណនឹងទេគឺអត់អាចយល់អត្ថន័យអស់ហ្នឹងទេអូខេថ្ងៃនេះយើងចាប់ផ្ដើមរៀនស្ទាយបុរាណណាបុរាណហ្នឹងមិនមែនមានន័យថាក្រក់ទេណាយើងឮថាបុរាណរបស់ចាស់អត់ល្អមិនមែនទេបុរាណហ្នឹងមានន័យថាម៉េចជារបស់ដែលព្រះថេរៈធំធំដែលលោកជាអ្នកទ្រទ្រង់ពុទ្ធវចនៈហ្នឹងលោករក្សាទុកមកអញ្ចឹងយើងរៀនតាមស្ទាយហ្នឹងអញ្ចឹងថ្ងៃនេះយើងរៀនកពីវេយ្យាករណ៍មួយក្នុងចំណោមកពីវេយ្យាករណ៍ទាំង4ធំធំប៉ុន្តែនៅក្នុងនោះយើងផ្គួបជាមួយដីកាខ្លះពេលដែលពយលមានដីកាដូចជាកពីវិតរូបសិទ្ធិហ្នឹងគឺយើងត្រូវតែលើកកពីវិតរូបសិទ្ធិអញ្ចឹងហើយអ្នកញោមត្រូវមានកពីវិតរូបសិទ្ធិនេះមួយទៀតដើម្បីបង្ហាញឲ្យឃើញណាហើយមានកពីនិយាសៈមួយទៀតតែនិយាសៈយើងអត់បានបោះពុំតែមានសភើនិយាសៈហ្នឹងឃើញមានក្រុមនោះគេធ្វើឲ្យអាចយកមកប្រើបានបដោះអសន្នព្រោះយើងនិយាសៈដែរតែនិយាសៈរបស់យើងច្បាប់ឆាត់រូបសិទ្ធិដែររូបសិទ្ធិច្បាប់ឆាត់ទាំងអស់តោះណាញោមអូខេឥឡូវយើងចូលមកមើលថាតើកច្ឆាយនៈទាំងអស់ហ្នឹងមានប៉ុន្មានសោក
ណាញាតិញោមនេះសិភៅបច្ចុប្បន្នទេណាតែតាមដីកាមិនមែនប៉ុណ្្នឹងទេតិចជាងហ្នឹងសូត្រដែលវាមានក្នុងសិភៅបច្ចុប្បន្នហ្នឹងញាមអូខេញោមមកមើលកន្លែងនេះតិចដែលខ្ញុំទៅសេទី1ខ្ញុំថ្វាយបង្គំព្រះសិនកាពីកចៃណាដែលខ្ញុំធ្វើហ្នឹងហើយតែខ្ញុំធ្វើចោះខ្ញុំនេះខ្ញុំថាកិច្ចចាវៈពោធកញ្ញេវៈញោមសូត្រគាថានឹងប្រចាំពេលចូលរៀនគឺសូត្រគាថានឹងមកដើម្បីរំលឹកដល់គុណព្រះអង្គណាកិច្ចចាវៈពោធកញ្ញេវៈកិច្ចចញ្ចៈវន្តធ្វាកសੰងកច្ចាយនាទឹងពោទី10ណាថេរតមੰងកច្ចាយនាងកម្ពុជាកੰងដែលមានន័យជាខ្មែរខ្ញុំសូមក្រោតថ្វាយបង្គំនៅព្រះសម្ពុទ្ធត្រង់ដឹងកិច្ចណាកច្ចៈណកច្ចាវៈពោធកៈហ្នឹងប្រហែលត្រង់ជ្រាបច្បាស់នៅកិច្ចណាត្រង់ដឹងកិច្ចដែលគួរធ្វើទាំងអស់ហ៎កិច្ចដែលគួរធ្វើហ្នឹងគេហៅកច្ចាកច្ចៈណានឹងព្រះធម៌គឺសប្បរោះគប្បីធ្វើឲ្យកើតមានក្នុងសន្តានណានឹងប្រធេរៈដែលមានមោហៈកំចាត់បងហើយថេរតមੰងនឹងប្រធេរៈដែលមានមោហៈកំចាត់បងហើយមានព្រះកច្ចាយនៈជាដើមពូមានមតិខ្លះលោកពលថាកពីកច្ចាយនៈនេះមែនតើទៅគឺព្រះកច្ចាយនៈដែលបានទទួលអេតតកៈនេះជាអ្នកបង្កើតសោតនឹងឡើងអូខេនឹងរៀបចំបោះពុំនៅសិភើកច្ចាយនៈសត្តបាថៈដែលជាអសរកម្មពូជាយល់ទេជាអសរខ្មែរនឹងឯងនឹងគឺជាពាក្យប្រាជ្ញាការថ្វាយបង្គំព្រះរបស់ខ្ញុំដោយពាក្យថាកច្ចាវពោធកញ្ជេវៈកច្ចញ្ចៈវន្តធ្វាកសੰងកច្ចាយនាទាំងថេរតមੰងហើយចាប់ពីពាក្យថាម៉េចកច្ចាយនាងកម្ពុជាកាំងជាពាក្យប្រាជ្ញាយល់ទេឃើញស្ទាយដូចតែនេះហ៎ដូចតែព្រះរត់ទេនេះមកពីរៀនតាមព្រះរត់ហើយនៅក្នុងនេះខ្ញុំទៅសេជាបល័យសតថាពពកថារបស់ខ្ញុំអិធិលោកេអនេកាបិសាសនាអ្នកតានិខោបណៈសពវេនយសតេសង្ខារតុកតោមញ្ចេនតិយេវៈណាសត្ថុសាសនាំយេវៈវត្តតោមនុស្សទេវៈសង្ខាទេវេនយសតេមញ្ចេតុងសកាអញ្ចឹងមានន័យថាម៉េចខ្ញុំទៅសេថាពាក្យព្រៀមបដៅណាពាក្យបង្រៀនក្នុងលោកនេះមានច្រើនរាប់មិនអស់ណាប៉ុន្តែពាក្យព្រៀមបដៅទាំងនោះមិនសុទ្ធតែនាំសត្វលោកឲ្យចេញចាក់ពីទុកក្នុងវត្តដាក់ឡើយយើងរៀនវិជ្ជាផ្លូវលោកនាំយើងចេញពីវត្តដាក់ឯងមេរៀនទេមេរៀនដែរឈ្មោះថាសាសនាដែរយល់ទេមានតែពាក្យព្រៀមបដៅរបស់ព្រះសម្មាសម្ពុទ្ធមួយគត់ដែលអាចនាំសត្វឲ្យចេញចាក់ពីទុកក្នុងវត្តដាក់បាទតើណាអូខេបន្តមកទៀតខ្ញុំថាម៉េចអ៊ីម៉ាសបណៈសោតោចនេហិឧត្តមសៈប្រមចរិយសង្ខាតសៈសាសនសៈញាបណថੰកន្ធធុរੰឧបកន្ធហិទ្វាធិរិតងវត្តតេណាខ្ញុំថាម៉េចប៉ុន្តែតែដោយសារកម្ពីសំទោសតែដើម្បីឲ្យយើងអាចងាយយល់នៅពាក្យព្រៀមប្រដៅរបស់ព្រះពុទ្ធនោះបានតលតែសិក្សានៅគម្ពីរប្រត្រៃបិដកអត្តកថានិងដីកាជាមុនសិនតើណាព្រោះអត់ទេតាស្មា
សយត្តិកាសតកថាងបេតកតយ៉ាងសុនិយងណាតែដោយសារកម្ពីទាំងនោះត្រូវបានកត់ត្រាដោយភាសាមគ្គធៈនេះនោះអបល័យលើណាអាកន្លែងតស្មានេះអឺអីគេព្រោះហេតុដូច្នោះឯងណាយើងត្រូវយល់ភាសាមគ្គធៈនោះជាមុនសិនហើយម្យ៉ាងទៀតយើងមកក៏មិនអាចក៏មិនមែនជាជំនឿចិត្តដែលកើតឬក៏និយាយភាសាមគ្គធៈពីកំណើតទើបយើងត្រូវសិក្សាភាសាមគ្គធៈនោះជាមុនសិនដើម្បីឲ្យយល់នៅភាសាមគ្គធៈនេះលុះណាយើងសិក្សានៅកម្ពីដែលនិយាយពីវិធីនិយាយពីវិធីនិយាយកម្ពីអីគេព្យាករណៈយល់ទេបានខ្ញុំផ្សេងជាបល័យថាទេសពេមគ្គធៈភាសារូបិតាអេវំបេតេសយត្តិកាបឋមង្គមគ្គធៈភាសាយកុសលាខ្ញុំផ្សេងនេះថាដោយសារកម្ពីទាំងអស់នោះឡើងកាន់ឬក៏ត្រាជាភាសាបល័យដូច្នេះឯងបុគ្គលទាំងឡាយណាដែលប្រកបរបបទាំងឡាយណាដែលជាអ្នកប្រាថ្នានៅសយត្តិកានៅគេនៅប្រយោជន៍គឺនុបលោកត្រធនក៏បីរៀននៅក៏បីជាអ្នកឆ្លៀកឆ្លៀកក្នុងភាសាបាលីហើយខ្ញុំសួរថាកាសមាកុសលាហេតុអីបានត្រូវឆ្លៀកឆ្លៀកក្នុងភាសាបាលីហ្នឹងអ្នកបកតេតោសតមេកធៈភាសីដោយប្រកដីយើងមិនមែនជាអ្នកនិយាយភាសាបាលីទេយល់ណាតើមិនចេះសេបល័យមែនតើណាតាស្នាដៃខ្ញុំសតណាសេហ្នឹងម៉ែឯងចេះតែមើលងាយកូនចេះតែយល់ច្រឡំប្រកូនធ្វើតែរឿងអត់ប្រយោជន៍រកតែរឿងឯងមួយថ្ងៃមួយថ្ងៃតោះតើណាអថតាំងតាវៈមគ្គធៈភាសាំងឧបកណ្ហិយាមាមគ្គវិធិរិយាមគ្គតបត្រាវាមានទៀតតែមិនបាច់ដាក់ទេតែសាមានវាតែមួយក៏បានដែរនឹងអ្នកស្រីបល័យគេចេះគាត់មុនខ្ញុំចេះសេបល័យមែនតើតែលើភ្លេចអស់តែប៉ិនមិនភ្លេចប៉ុន្មានទេតែសានៅប្រើខ្លះឥឡូវគាត់ថាវេញញេធិបច្ច័យអីរៀងព្រៀងកៀងម្ដងដែរតែបើសេអាចនៅអញ្ចឹងដើម្បីឲ្យយល់នៅភាសាមគ្គធៈលុះណាតែយើងសិក្សានៅកាពីដែលនិយាយពីវិធីនិយាយអាកាពីវិធីនិយាយកាពីអីគេព្យាករណៈយល់នេះលោកថាអថតាំងតាវៈមគ្គធៈភាសាឧបកណ្ហិយាមគ្គវិធិរិយាមគ្គអញ្ចឹងមានន័យថាក៏បីរៀនយកនៅភាសាមគ្គធៈជាមុនសិនឬក៏ត្រូវត្រង់ទុកនៅភាសាមគ្គធៈជាមុនសិនណាតថបណ្ដាកពីដែលយើងត្រូវត្រូវត្រង់នោះព្យាករណន្តិលដ្ឋានិមេណអិមីណាសត្យនិយមទេសិតាបករណានេះប្រយាពុនិតពានេះណាអញ្ចឹងក៏បីសិក្សានៅកម្ពីដែលហៅថាព្យាករណៈនោះហើយបានទៅមុខទៀតក្នុងវណ្ណកម្មនៃភាសាមគ្គធៈនោះមានកម្ពីព្យាករណៈឬហៅថាវេយ្យាករណ៍4ប្រភេទនេះបានខ្ញុំសរសេរជាបល័យមកនេះអ៊ីមេសុមគ្គធៈភាសាយ៉ាងវណ្ណកម្មភូតេសុព្យាករណេសុកច្ចាយណังមុខលានណังសតនិតិសតសង្កហញ្ចេជីវតិចតុពិធាហោតិនៅបណ្ដាកពីវេយ្យាករណ៍ដែលជាវណ្ណកម្មអឺពាក្យវណ្ណកម្មមានន័យថាម៉េចវណ្ណកម្មមិនខាផ្សេងផ្សាយទេឃើញយល់ច្រឡំពាក្យវណ្ណកម្មវណ្ណកម្មវណ្ណកម្មក្នុងទីនេះមានន័យថាវណ្ណៈប្រែថាម៉េចពាក់ព័ន្ធនឹងរឿងអសរវណ្ណៈអសរយល់កិច្ចការងារពាក់ព័ន្ធរឿងអសរសរសេរហ្នឹងណានៅក្នុងភាសាមគ្គធៈហ្នឹងវាមានអឺអីគេ
មាន4កពីខ្ចៃណាមកកលៀនសតនិតិសត្យសង្ឃៈតោះណាទេសុយថាបយោកង្គសកសតានិសង្ឃវិចន្តិមានន័យថាម៉េចបណ្ដាកពីទាំង4នោះសោតជារបស់ខ្លួនរមែងមានតាមសំគួរដល់ឧទាហរណ៍ដល់ការប្រកបណាទេសុកចាយនាតិភេតវសេណកន្តេសុមហាកចាយនៈសត្តបាថោតិវិសុទ្ធនេះវិសុទ្ធតាំងកចាយនៈវ្យាករណងអីគេសនិយាសៈសមួយលឺដល់និយាសៈណាបតិរូបសទ្ធិកចាយនៈសុតតនិទេសៈកចាយនៈវិពោតកៈកចាយនៈវណ្ណនីកចាយនៈវិពោតកាតិប្រេភូតាំងជេវៈចេរតិកៈមាយុកៈវលញ្ចតរញ្ចតតុកហណងសុតេសុតតន្តេសុអក្របតេសុអមូលហភិវង្គភវិសតិតថាហិជីនេរិតនយេណវចនថវរង្គញ្ញត្វាសយ៉ាងលភន្តិបដិពុច្ឆន្តិអ៊ីតៈខន្ធាចរិយេណវុតញ្ញេតੰណាមើលនិយាយជាខ្មែរស្រួលស្រាប់តិចអញ្ចឹងមានន័យថាម៉េចបណ្ដាកម្ពីទាំងឡាយ4នោះកម្ពីកចាយណៈជាដើមដែលមានកម្ពីជាបរវាច្រើនជាងគេដូចជាកម្ពីនិយាសៈបតិរូបសទ្ធិកចាយណៈសតនិទេសកចាយណៈវណ្ណនីនិងកចាយណៈវិពតកៈជាដើមនិងជាកម្ពីដែលមានអាយុកាលចាស់ជាងគេនិងត្រូវគេប្រើច្រើនជាងគេនិងជាគុណសម្បត្តិរបស់អីគេរបស់កម្ពីកចាយណៈទី1គុណសម្បត្តិគឺមានបរកម្ពីដែលអធិប្បាយកម្ពីនឹងច្រើនណាទី2គឺអីគេកម្ពីនឹងគឺមានអាយុកាលគេមានអាយុកាលវែងជាងគេក្នុងពុទ្ធសាសនាយើងយល់ទេហើយក៏មានគេប្រើច្រើនជាងគេដែរគេជំនុំរៀនច្រើនជាងគេយល់នៅតោះសិក្សាកំហើយប្រយោជន៍បានពីការសិក្សាកំពីនោះមានដូចដែលកាន់ថាចាបានពោលទុកថាគឺធ្វើមិនឲ្យយើងវង្វេងក្នុងអក្សរនិងបបហ៎គឺអត់ឲ្យយើងវង្វេងនឹងអក្សរនិងបបទេតើណាព្រោះភាវៈមិនវង្វេងនោះឯងទើបធ្វើឲ្យយើងយល់នៅអត្តន័យនៃអត្តបវររបស់ព្រះរបស់ពាក្យព្រៀងប្រដៅរបស់ព្រះចិនស្រីតើលើយើងមិនវង្វេងអក្សរនិងបបនឹងបានយើងមានន័យថាយើងយល់ស្គាល់តួអសថាជាសិថលធនិតហើយនឹងបត់នឹងជាបត់អខ្យាតបត់នាមឬក៏បត់កតកៈអីនឹងតោះហ្នឹងបានយើងអាចយល់អត្តន័យបានគេចង់និយាយអញ្ចឹងណាចា៎តោះណាទើបយើងអាចចាក់ធ្លុះកើនៅពេលដែលយល់អត្តបវរយើងយល់សេចក្តីពាក្យរបស់ព្រះសម្មាសម្ពុទ្ធហើយណាទើបយើងអាចចាក់ធ្លុះនៅអីគេនៅធម៌ដល់ប្រសើរបំផុតដល់ប្រសើរផុតលេខគឺនុពលោកត្រធម៌9ប្រការសំដោយលោកបានអះអាងទុកនៅក្នុងគាថាថាសិយ៉ាងជីនេរិតនយេណពុទ្ធិលភន្តិតញ្ចាពិតាសវចនថាសុពោធនេណអថញ្ចអក្រទេសោអមោហភាវិសិយតិកោបតមតោវិវិធាំងសនិយៈយល់នៅចឹងដោយតែពាក្យលោកពោលថាអញ្ចឹងសិយ៉ាងជីនេរិតនយេណពុទ្ធិលភន្តិអញ្ចឹងទៅតោះណាអ្នកប្រាជ្ញទាំងឡាយរមែងមានរមែងបានដោយបញ្ញារមែងបានដោយបញ្ញានៅលោកុត្រធម៌មានន័យថារមែងបាននៅលោកុត្រធម៌ដោយបញ្ញាណា
នៅលោកុត្រធម៌ដល់ប្រសាតាមន័យដែលព្រះចិនស្រីសំដែងហើយអ្នកនឹងប្រែគេថាហ្នឹងណាអ្នកប្រាជ្ញទាំងឡាយរមែងបាននៅសំបីន័យដែលព្រះចិនស្រីសំដែងហើយនោះដោយការដឹងបានដោយងារនៅអត្តនៃព្រះបរិយត្តិរបស់ព្រះសម្មាសម្ពុទ្ធនោះអ្នកប្រាជ្ញទាំងឡាយរមែងបាននៅអត្តនៃព្រះត្រៃបិដកនោះផងក៏ដោយសារភាពជាអ្នកមិនវង្វេងក្នុងអក្សរនឹងបត់ដែរកុលបុត្រអ្នកប្រាថ្នានៅនពលោកុត្រធម៌ដល់ប្រសើរណាក៏បីរៀនយកនៅអក្សរនឹងបត់ដែលមានប្រការៈផ្សេងផ្សេងប្រវត្តិនៃគម្ពីរកចាយនៈសត្តបាសៈឬគម្ពីរកចាយនៈនឹងមានការសរសេររៀបរាប់យ៉ាងល្អិតនៅពេលក្រោយជាអវសាននេះខ្ញុំសង្ឃឹមថាគម្ពីរកចាយនៈនេះនឹងបានជាប្រយោជន៍ដល់កុលបុត្រអ្នកប្រាថ្នានៅសេចក្តីចម្រើនក្នុងព្រះពុទ្ធសាសនានេះនំពេញថ្ងៃអង្គារទី1100ខែចេស្តឆ្នាំជួតតោស័កពុទ្ធសករាជ2564ម៉ាត់ឆ្នាំហ្នឹងបោះពុំអូខេព្រឹទ្ធបរិសនៃវិទ្យាស្ថានពុទ្ធកសាខាវត្តអន្តរជាតិសញ្ញេ1ធានក្រមជំនុំធ្វើសភៅលោកគ្រូសោមនៈព្រឹទ្ធបរិសផងជាប្រធានក្រមជំនុំធ្វើសភៅផងតំណែងយកមូលតឯងគ្រូណាក់ពលោកជំនួយការប្រិបប្រោះអនុប្រធានក្រុមធ្វើសភៅហើយមានថ្ងៃទីសុវណ្ណដេតស្អីស្អីណានេះអ្នកបច្ចេកទេសកុំព្យូទ័រមានមកមណិតដុល្លារអីហ្នឹងឯកសារវិគ្រោះឯកសារវិគ្រោះមានកញ្ចៃណាក់បាថាច្បាប់ឆាត់សង្គីនីអូខេអញ្ចឹងតើញោមអូខេឥឡូវអ្វីដែលញោមត្រូវរៀនទី1គោលការណ៍រៀនជាប្រចាំទន្ទិញមេសូតឲ្យចាំនិងពាក្យប្រែឲ្យចាំខ្ញុំនឹងឲ្យផ្ញើกระดาษឲ្យទន្ទិញពាក្យប្រែណានេះមេសូតនេះក៏ត្រូវចាំពាក្យប្រែគឺថាឧទាហរណ៍ដល់ឥឡូវអត្ថោអក្សរសញ្ញាតោអត្ថោរីសេក្តីអក្សរសញ្ញាតោគឺគេដឹងបានហើយដោយអសរទាំងឡាយតែប៉ុណ្ណោះត្រូវទន្ទិញឲ្យពាក្យនឹងឲ្យចាំឲ្យដឹងអត្ថន័យថាសូតនឹងគេនិយាយរឿងអីតែបើអត់ទន្ទិញប្រែសូតបានទេណាអញ្ចឹងនៅក្នុងបាទតែនេះរូបមន្តខុសពីអនុនេះរៀងធ្ងន់ជាងហើយរូបមន្តច្បាស់មូលហេតុអីមូលហេតុគេប្រាប់ទាំងអស់តោះឥឡូវយើងសូត្រនេះបន្តិចសូត្រនេះសាថ្មីឡើងវិញបន្តិចយើងរៀននេះមេសូត្រយើងទាំងអស់មានចំនួន600ជាងខ្ញុំភ្លេចចំ600ម៉ាត់នេះ173សូត្រណាអូខេតោះសូត្រទាំងអស់គ្នាណមោតសភគវតោអរហតោសម្ពុទ្ធាសណមោតំសភគវតោអរហតោសម្មាសម្ពុទ្ធយាសនមោតំសភគវតោអរហតោសម្មាសម្ពុទ្ធាសាអត្ថោអាការៈសញ្ញាតោអាការៈបតយោឯកចត្តាលិសង្ឃអត្ថោលោហុមាតាតាយោរាសាណេតិឃាសេសាចញ្ចានា
វកបញ្ចបញ្ចសមន្តាអង្គអ៊ីទេនកហតាវារសមញ្ញាបាយោគេពុព្យមធុធេតមសារង្សារេណយោជយេញាយេបារង្គយុតេអ៊ីទេសន្ធិកប្បេរាសារេលោបាំងវាបរោអសរូបាវណ្ណាំងលុតទេទីខាពុពោចៈយៈមេតន្តត្វាទេសោយមោទុតន្តានាសព្ពោចង្តេចាអ៊ីណោយ៉ាងណាវាឯវាទិសារិពុពោចារាសោអ៊ីទេសន្ធិកប្បោទុតិយោកន្តោសារាបកកតេចញ្ចនេសារេកោចេទីខាងរាសាំងលោបញ្ចតត្រការោបារៈពេលីធានេវគេកោសាកោសានាំងតតេយបថាអ៊ីទីសន្ធិកប្បេតតេយោកន្តោតនេនកហតាវកន្តង្វាវកេឯហេញសយេចមតិយសារេយវមតនរលចកម្មាវចេអបញ្ញចនេគិកហតញ្ចវចេលោបញ្ញចនេចអោវាសារោចញ្ចណោចវិសញ្ញូកោអ៊ីទេសន្ធិកប្បេតតិកោសារេពោតសាខមកវចេបាសាសាចន្តរសោអភោអភិអច្ឆោអធិទេណវាអ៊ីវណេអតេសចន្តសាវាចេបដេបតេសាពុទ្ធាសុវញ្ចនេអោអវសាមនុបតដ្ឋានាំងវុត្តយោកតោអ៊ីទេសន្ធិកប្បេបញ្ចមោកន្តោសត្តិតតាំងនិទ្ធេតាំងអូខេប៉ណ្ណេះអូខេចឹងចឹងចាំតិចទៀតខ្ញុំតម្លាក់ចាំហ្វាលខ្ញុំធ្វើឲ្យហើយឲ្យព្រីនក្រដាស់ចែកទឹកក្រោយអីយើងចូលរៀនយើងមានក្រដាស់មើលហ្វាលតែខ្ញុំនេះហ្នឹងខ្ញុំធ្វើបានខ្លះតែប៉ុនសន្ធិចិត្តចប់ហើយចាហើយជាអធិប្បាយជាលក្ខណៈភាសាដីកាតែម្ដងអញ្ចឹងយើងស្រួលរៀនណាអញ្ចឹងឥឡូវយើងផ្ដើមបន្តិចដោយយើងមើលគាថាដែលមាននៅក្នុងកម្ពីកច្ចាយនៈដំបូងហ្នឹងព្រោះគាថាហ្នឹងលោកតៃបានពិរោះមែនតើពេលរុះហើយអត្តន័យជ្រាលជ្រៅបាទយើងមើលមកមិញសេថាំងទេលោកមហិតាំងអភិវន្តិយក្កាំងពុទ្ធញ្ញចធម្មមមលាំងគណៈមុតមញ្ញចសត្ថោសតសវចនតវរังសុពុទ្ធំវខាមិសតហិតមេធសុសន្ធិកប្បង
ភៅនឹងខ្ញុំធ្លាប់មិនទិញចាំមួយក្បាលហ្នឹងប្រឡងវាចាំបាច់ពេកដោយសាររឿងប្រឡងមិនមែនចង់ទិញចាំអីទេហើយចោលមកចោលមកប្រហែលឆ្នាំហ្នឹងតាំងពី2026អត់2006ច្រឡំ2006អត់ដែលរំលឹកសោះមកដល់ថ្ងៃនេះ2006ប្រហែលឆ្នាំហ្នឹងបាទចោលចោលមកអត់ដែលបានរំលឹកម្ដងកូនពេញកំងបាទអឺយ៉ាដល់បីសៃយ៉ាងជីណេរិតនៈយេណពុធិលភន្តិតញ្ចាបិតាសវចនតសុពោធនេនអដ្ឋញ្ចអក្រប្រទេសអមោហភាវិសយតិកោបតមតោវិវិធังសុនិយៈអូខេយើងមើលខ្ញុំប្រែលុបយកឲ្យនរហ្នឹងយល់โอเคមើលបងមើលតិចមកអញ្ចឹងអាហាងរីខ្ញុំមកណានេះគេឃើញពាក្យវខាមិកនេះគេប្រែគេឡើងអាហាងអាហាងរីខ្ញុំអភិវន្តយៈសូមក្រាបថ្វាយបង្គំនេះអភិវន្តយៈណាលោកកមហិតាំងយៈអកៀងកាត់បាត់ជាអកៀងណាពុទ្ធញ្ញៈនេះជាអញ្ចឹងជាឃើញចាក់ប្រពុតផងនៅប្រពុតផងតេលោកមហិតាំងដែលត្រៃលោកបូជាហើយយល់ទេអាកាំងប្រសើរបំផុតណាធម្មមលាំងធម្មាំងនៅធម្មាំងចាក់នៅធរផងអមលាំងដែលមិនមានមន្ទិលកណាំងចាក់នៅក្រមអរិយសង្ឃផងឧត្តមាំងដែលអូខេដែលប្រសើរបំផុតអញ្ចឹងទៅហើយបានទៀតវខាមិនឹងពោលហើយបើកនិស្ស័យឲ្យគាត់មើលហ្មងទៅស្រួលតែអញ្ចឹងគាត់មិនដឹងឲ្យយើងប្រែចឹងពីណាហើយកត់ខ្លួនឯងអ្នកខ្លះចេះណាធម្មងនៅធោះអមឡង្ចៈដែលมันមានមន្ទិលផងកណាងចៈនៅពួកនៃអរិយសង្ឃឧត្តមង្ចៈដល់ប្រសើរផងវខាមិនឹងពោលសន្ធិកប្បង្នៅសន្ធិកប្បសន្ធិកប្បកប្បនឹងកាន់ដាក់នឹងដូចគ្នាយល់ទេនៅសន្ធិកាំងក៏បានដែរហើយគេដាក់ពាក្យសុមកទៀតដល់ល្អសតហេតាំងដែលជាប្រយោជន៍ដល់សតហ្នឹងគឺប្រៃវិដកពាក្យសតសតពុទ្ធិកាទាំងមូលគេហៅសតឃើញយើងមិនវល់យើងសតលប់ឮតែស្ដាប់លប់ឮតែសោតធ្លាប់ឮថាអីណាណីអញ្ចឹងទៅដល់ពេលសតហ្នឹងគឺប្រៃវិដកទាំងមូលហ្នឹងសុពុទ្ធុងដើម្បីដឹងបានដល់ងាយវចនៈថវរាំងនៅអត្តដបវនៃបត្រៃវិដកហ្នឹងវចនៈគឺពាក្យអត្ថមិនអត្តសក្តិនៃពាក្យសក្តិនៃពាក្យពាក្យហ្នឹងអីគេគឺបត្រៃវិដកហ្នឹងណាសក្តិវិដកហ្នឹងមិនពាក្យរបស់ព្រះអញ្ចឹងបាននិយាយប្រែថានៅនៃបត្រៃវិដកនោះពុធាអីចឹងអីណាតាសៈតាសៈពុទ្ធាសៈនៃព្រះពុទ្ធអង្គនោះសត្ថុសៈដែលជាគ្រូអបយើងចង់ប្រែចឹងទេយើងប្រែតាសត្ថោសៈនៃព្រះសាសនាតាសៈអង្គនោះក៏បានដែរប៉ុន្តែដោយសារដីកាលោកខៃជាលោកដាក់ពុទ្ធៈសៈមកទីនេះអតាសៈហ្នឹងបានជាអាចារ្យភាសាដីកាប្រែតាមដីកាយល់នៅអញ្ចឹងយកបត់អីគេយកបត់តាសៈហ្នឹងធ្វើជាវិសេសណៈវិញតោះណាទៀតអេដ្ឋវចនថវរេ
្នុងអត្តដ៏ប្រសើរនៃព្រះត្រៃវិដកនោះពុទ្ធារីអ្នកប្រាជ្ញទាំងឡាយលភន្តិរមែងដឹងបានរមែងបានឬក៏បានដល់បញ្ញាសិយ៉ាងនៅលោកកុត្រធរហេអ្នកប្រាជ្ញទាំងឡាយអាចបាននៅលោកកុត្រធរណាណាដល់ប្រសើរជីណេរិតនយេអ្នកតាមនៃដែលព្រះជិនស្រីសំដាយហើយបើអត់រៀនតាមប្រពុទ្ធិកាទេកុំសង្ឃឹមថាបាននៅប្រលោកកុត្រធរកុំឯងដើរបាក់ផ្លិតឯណាណីទៅចេញនៅប្រលោកកុត្រធរអត់អាចទេយល់ទេស្អីសូត្រមន្តសំដោះគ្រោះស្អីស្អីណាណីអត់ត្រូវទេណាយល់ទេអ្នកម្ដាយណាមើលច្បាស់មើលពាក្យអ្នកប្រាជ្ញច្បាស់ណាហើយធ្វើម៉េចលោកប្រាប់ទៀតថាអ្នកប្រាជ្ញទាំងឡាយរមែងដឹងសំបីនៅនៃដែលព្រះចិនស្រីនោះសំដែងបានលួសណាតែអីគេលួសណាតែយល់ដោយការដឹងបានដល់ងាយនៅអត្តនៃព្រះបរិយ័តចង់ដឹងសេចក្តីនៃនៃនោះបានតលយល់នៃដែលព្រះចិនស្រីនោះបានតលតែដឹងនៅបរិយ័តអត្តនៃបរិយ័តយល់នៅអត្តនៃពាក្យរបស់ព្រះសម្មាសម្ពុទ្ធអង្គនោះណាហើយបើចង់ដឹងអត្តនៃព្រះសម្មាអត្តន័យរបស់ព្រះបរិយ័តឬក៏ពាក្យរបស់ព្រះពុទ្ធអង្គនោះបានវាលួសណាតែម៉េចដឹងនៅនៅគេលួសណាតែមិនវងវែងនៅក្នុងតួអក្សរនឹងបត់យល់ទេហើយយើងពីដើមរៀនមកបំបត្តិភាសាបាលីនឹងបាត់ត្រៀនសម្បាយវាដឹងអក្សរនឹងបត់ដែរមិនវល់យើងដើរខុសផ្លូវនឹងដើរខុសផ្លូវបុរាណាចារ្យដែលគេសិក្សាពិតប្រកបចង់រៀនធម៌ដែរតែយើងចង់ទៅកំពង់សោមគេដែរតែទៅផ្លូវទឹកបាត់ដងជំរាបនឹងចាំមកគេឲ្យរៀនគ្រឹះអភិធម្មរៀនមកមកតលធិមបល័យបានយើងអាចយល់អត្តន័យនឹងដាច់ហើយពាក្យទាំងអស់នឹងមិនមែនខ្ញុំថាណាអ្នកប្រាជ្ញទាំងឡាយជំនាន់ដើមគេថាគេថាឲ្យគេដើរអញ្ចឹងបានគេបានសម្រេចធម៌អីហើយយើងដើរតាមផ្លូវលោកីយ៍ដើរតាមផ្លូវកាមគុណសតថាយើងថាចង់ខ្ញុំចង់បាននេះបាននោះទៅរួចដែរទេណាអាឯងនៅជាប់ទៅពាក់តែរឿងដីនឹងទៅរួចដែររួចអត់រួចអត់ទេអត់បើអត់ដឹងហើយមិនក៏មិនធ្វើដល់អាយុចិត្តជាង700ខ្សែងស្អែកហើយជាប់អីទៀតមានកូនមានចៅណាបងណាថាខ្ញុំវិញមានកូនត្រូវចាំកូនវាច្រើនទៅទៀតតែឯងមួយគ្មានមកយល់ទេចាណាខ្ញុំហៅមានតែខ្ញុំមិនចាំឡើយចាំខ្ញុំអត់ទេតោះខ្ញុំឥឡូវខ្ញុំផលលែងចាំបានខ្ញុំហៅចាំម្ដងគេទៅញោមប្រដាក់កទុយគ្នាហ្មងអស់ពីញោមមួយចូលញោមមួយអស់ញោមមួយខ្ញុំនេះមានប៉ុនមែនអស់ពីនេះអស់លុយអលីងទៅអ្នកនោះចូលមកទៀតអស់មាននោះអស់លុយលីងចូលមកទៀតម៉ៃអស់នៅអឺហើយដល់ពេលអស់អ្នកជួយអលីង business ចាប់ដើមចំណាញ់ហ្មងអញ្ចឹងតែរស់កើតចឹងហ្នឹងហើយកាលពេលសេដ្ឋកិច្ចធ្លាក់នោះយើងចង់ងាប់មានអូខេអតោព្រោះហេតុដូច្នោះសយតិកោរីបកុលអ្នកប្រាថ្នានៅនោះប្រលោកកតរៈធរដល់ប្រសាសុនិយៈក៏បីរៀនយកបាក់ទាំងនៅអក្សរៈនិងបត់វិវិធាំងដែលមានប្រការៈផ្សេងផ្សេងឃើញពាក្យលោកព្រោះហ៎បាទអញ្ចឹងក៏បីរៀនឲ្យស្គាល់ជញ្ជនៈនឹងឲ្យច្បាស់ទើបមិនវងវែងទៀត
អនុសន្ធិព្រះកច្ឆាយណថែប្រាថ្នាដើម្បីធ្វើនៅបព្វកិច្ចមានបណាមៈជាដើមក្នុងទីខាងដើមនៃគម្ពីរទើបលោកពលនគរថាទាំងពីរនេះថាសេដ្ឋੰតិលោកមហិតੰជាដើមយល់ទេចា៎លោកពលនគរថាហ្នឹងគឺដើម្បីធ្វើនៅបព្វកិច្ចជាខាងដើមសិនយល់ទេចា៎ខ្ញុំក៏តែងគាថាហ្នឹងដើម្បីថ្វាយបង្គំព្រះពុទ្ធធម៌ផងក៏ខ្ញុំវាមិនប្រកែកដូចលោកយល់ទេឥឡូវដាក់ទូនីតិនេះឲ្យយីម៉ាប់អ្នករលួយរបស់ពុំឲ្យបានត្រូវយកសភៅនេះយកមករៀនមែនតើពុំខ្ញុំកែរួចហើយសភៅនេះខ្ញុំចាំតែរបស់ពុំឯនេះក្របរឹងយេខ្ញុំអត់ចង់ធ្វើក្របទុនទេយីម៉ាប់ចូលមែនហាស្លាយសាឡាក៏អត់បងអត់បងទាំងអស់នេះថ្លៃគ្រូក៏អត់បងដែរយីម៉ាប់ខោយឲ្យរៀនច្រើនជាងគេបើបងឧទាហរណ៍បង20រៀលឧទាហរណ៍ណារៀនឲ្យគ្រប់តែថ្នាក់ធ្វើមកប្រហែលស៊ីប៊ូហ្វេហើយមែនទេខោយឲ្យមកឯងគេផ្សេងផ្សេងគេវិញមកគ្រប់មុខមកអាម៉ោងបល័យបីដកក៏រៀនអភិធម្មក៏រៀនគ្រូប្រធានក៏រៀនស្អីក៏រៀនទាំងអស់យមកៈក៏រៀនហើយលុយប៉ុណ្ណឹងគិតមើលអូជីម៉ាប់ឥឡូវដាក់ទូនទីកុំប្រកែនាំគេដើរទៅធ្វើបន់តាមវត្តពេកអញ្ចឹងឲ្យរលុយបោះពុំសភៅងាយងាយប្រមូលយាយយាយដើរទៅធ្វើបន់តាមនេះតាមនោះហូតអញ្ចឹងបោះពុំហើយបើអញ្ចឹងអត់បាក់ដៃទេណាជាម៉ាប់តែហ៊ានដើរទៀតអាចបាក់ជើងទៀតណាអាកោទេដាក់កំហិតជាម៉ាប់កែសះឡើងអរិខៃខៃខ្មែរយើងហៅដោះស្លាយហើយនៅកន្លែងហ្នឹងអត់ទេមែនតើយើងសភៅដែលយើងត្រូវចេញចាំបាច់ទៅយកមករៀនហ្នឹងគឺវាមានសភៅបទរូបសិទ្ធិនេះនឹងខ្សែវេយ្យាករណ៍ណាហើយនឹងសភៅវិសុទ្ធិមគ្គហើយនឹងសភៅធម្មបទដែលយើងត្រូវប្រើច្បាប់ឆាត់របស់យើងរៀនហើយនឹងសភៅនេះមួយទៀតតែសភៅនេះគេថាគេសុំយកទៅបោះសភៅខ្ចាពាលពុទ្ធកៈអញ្ចឹងយើងចាំមើលចេញសភៅនឹងអស់ហើយយើងមានគោលគ្រឹះសម្រាប់ជាសភៅដែលយើងយកមករៀនផ្លូវការហើយខ្ញុំប្រែបដាអញ្ចឹងទៅហាហើយសភៅ3ដកឯងយើងចាំពេលសាលារីធំធាត់ទៅខ្ញុំយើងបោះពុំជាផ្លូវការ3ដកនឹងអត្តកថាដែលជាបល័យសតហ្នឹងហើយយើងមានការប្រែរបស់យើងគឺខុសពីប្រែលើកមុនអត់ប្រែសម្រាយអត់ពយលទេគឺប្រែពយលធ្វើជាវិសាទិកាព្រោះបើប្រែតែសម្រាយសតក៏មើលទៅក៏នៅតែអត់ដាច់ដែរអញ្ចឹងយើងមានតែប្រើក្បាច់ប្រែពយលទេយល់ទេដូចយើងរៀនព្រឹកមិញជាដើមអញ្ចឹងបើសិនតែយើងអត់បានរៀនអញ្ចឹងយើងអត់យល់អត្ថន័យស្អីអបកតិយាដោយប្រកដីហ្នឹងនឹងស្អីគេទេបងយល់យើងមើលទៅយើងគិតច្រឡំហ្មងអូខេគាត់អត់ចាញ់យើងខាងក្រៅប្រកដីដល់ខាងក្រៅប្រកដីតោះតាមមតិខ្លះបានពោលថាគាថាខាងដើមនេះមិនមែនជាគាថារបស់ព្រះកច្ឆាយណថែទេឃើញជាគាថារបស់អាចារ្យអ្នកសរសេរវុត្តិប៉ុន្តែក្នុងគម្ពីរនិយាស័កបានខែសេចក្តីដោយភាពនៃគាថានោះជារបស់ព្រះកច្ឆាយណថែទើបក្នុងទីនេះ
និងសរសេរបញ្យលតាមរយៈកម្ពីនិយស្សៈនោះមានន័យថាចារភាសាឯកាកាន់កម្ពីនិយស្សៈនឹងជាគោលក្នុងការសរសេរបញ្យលកម្ពីកាយណៈចាំទៅក្រោមមានភៅកាយរបស់គេរបស់ពុំមានភៅនិយស្សៈភៅដើមអញ្ចឹងនិយស្សៈជាកម្ពីដែលអធិប្បាយកាយណៈនឹងមុនតរូបសិទ្ធិទៀតតែម៉ូដនៃការបើកបង្ហាញរបស់លោកមកតាមសោតមួយមួយរបស់កាយណៈតែម្ដងតែបតិរូបសិទ្ធិអត់អញ្ចឹងទេតែលោកទីយកសោតនឹងលោកប្រើដដែលតែលោករៀនតរៀងតាមលំដាប់បតិមាលារៀងតាមលំដាប់នៃការសម្រេចរូបអញ្ចឹងហើយបានជាលោកដាក់ឈ្មោះកូពីលោកថារូបៈរូបៈសទ្ធិមានន័យថាម៉េចបតិរូបៈសទ្ធិមានថាសម្រេចរូបណាវិធីសម្រេចរូបនៃបតកូពីជាទីឬក៏ជាហេតុសម្រេចរូបនៃបតនីមួយមួយអញ្ចឹងលោកអត់ខ្វល់លំដាប់សោតទេចង់ទាញពីទៅនោះដាក់មិនក្រោយដឹងថាសម្រេចបឋមរួចអលក្ខណៈអលក្ខណៈរួចទុតិយាអញ្ចឹងហ្មងទៅហោហាយអញ្ចឹងហើយបានខ្មែរយើងនិយមធ្វើអបតៈមេលៀននឹងតាមបតៈរូបសិទ្ធិនឹងយល់អត់ទេនេះគឺជាអូខេបណាមមង្គលក្នុងគាថានោះឯងកិរិយាសម្ដែងនៅបណាមមង្គលក៏បីកាន់យកដោយបាថាថាសេដ្ឋាំងអីគេបិយលៈគណៈមុតមញ្ចៈក្នុងនោះឯងសេដ្ឋាំងទេលោកៈមហិតាំងអកាំងជាបទវិសេសណៈរបស់ពាក្យថាពុទ្ធាំងឃើញលោកបយល់អស់ហើយអញ្ចឹងយើងមើលសេចក្តីហ្នឹងទៅបាទអមលាំងជាវិសេសណៈរបស់ធម្មាម៉ែចង់បានជាតិក្រោយចេះវេយ្យាករអមហ្មងហើយចង់បានហើយជាក្រោយមកធ្វើអីចេះវេយ្យាករហ្មងបោះពុំភៅនោះទិញលុយមែនទេគាត់ធំខ្លាំងចេះហ្មងដែលឃើញនេះសោះតោះម៉ែអត់អ្នកសេផងអ្នកសេហត់ហើយណាហត់ហើយគិតចង់ប្រេះខួរឧត្តមាងជាវិសេសណៈរបស់កណាំងពាក្យថាវិសេសណៈនោះឯងជាបតគុណដែលធ្វើឲ្យមានភាពពិសេសប្លែកទើបមានន័យថាថ្វាយបង្គំហើយនៅព្រះពុទ្ធដែលប្រកបដោយគុណទាំងឡាយគឺសេដ្ឋតេលោកមហិតៈនិងអគ្គយល់ទេផងអញ្ចឹងអង្គធររបស់ពាក្យពុទ្ធៈកន្លែងហ្នឹងដែលជាគុណសម្បត្តិរបស់លោកគឺលោកមហិតៈអីទៀតសេដ្ឋនិងអគ្គណានៅព្រះធរដែលប្រកបដោយគុណគឺអមលៈហេឃើញលោកសរសេរហើយលោកដាក់គុណនៅក្នុងហ្នឹងហេក្រុមព្រះអរិយសង្ឃទាំងឡាយដែលប្រកបដោយគុណគឺឧត្តមៈតោះណាចាទាំងដល់ម៉ោងញ៉ាំបាយហើយកុំឲ្យថាគ្រូនឹងបង្អត់បាយចាំតាមពិតបាន10កន្លះតែថ្ងៃនេះយើងណាងើបតោះអត់ទេអានឹងរឿងរបស់ខ្លួនឯងគេឡើងទិញធေါ်ឡើងមកព្រឹកទៀតហើយឯងពួកថ្ងៃហ្នឹងមានទីទៅអត់ចង់បរៀនតិចចង់បរៀនតិចតែឫតែឃើញពុនបន្ថនទៅគេបន្ថនមកទៅក៏ជាបច្ច័យទៅរៀនអនិតមកថាគ្នាខំមកហើយអូខេពុទ្ធេយោកាលីតោ Mama
ធម្មនិយោកតិតោទោសំធម្មោអតតំនិ